ពពុតយាងមកសំដែងធម៌គេជ្រះថ្លាបានសបាយលាត់ឯងវាត្រូវអស់អាយុត្រូវច្យត់ដូច្នេះហើយភ័យមិនចង់ស្លាប់ពីបានជួបព្រះហើយស្លាប់ទៅវិញទៅទេអមេចព្រោះទេវតាតើអស់បុណ្យច្យត់ដែរណាញោមក៏ទៅថ្វាយអង្គមសួរព្រះអានព្រះអានហ្នឹងក៏ថាចៅអើយចៅឯងមានកម្មមានពៀត្រូវចុះទៅកើតជាមនុស្សខ្វាក់ផងទៅកើតជាជ្រូកផងទៅកើតជាឆ្កែផងកម្មពៀយូរណាស់ណែឯងមានបុណ្យហើយក៏មានបាបឥឡូវសោយបុណ្យអស់ត្រូវត្រឡប់ទៅទទួលបាបវិញបរោះនោះភ័យណាស់មិនតន់ចង់ស្លាប់ឲ្យព្រះអានជួយព្រះអាននោះថាឥឡូវពពុតលោកយាងមកសំដែងធម៌នៅនេះស្រាប់ហើយណែឯងទៅសួរព្រះទៅបានក៏យករឿងហ្នឹងទៅទូលចំពោះពពុតហើយសួរថាតើគ្នាមានកម្មពីអីបានជាចោះទៅមនុស្សវិញទៅកើតជាជ្រូកផងកើតជាឆ្កែផងកើតជាមនុស្សខ្វាក់ផងនោះបានពពុតលោកសំដែងឲ្យស្ដាប់នៅពេលដែលខ្លួនឯងមិនជ្រះថ្លាងកាលនៅជាមនុស្សនេះតែងពោលពាក្យជជែកជជោចជជែកជជាចាក់ចុចអុចអាលនាំរឿងនាំភ្លើងនាំទំនាស់ទាស់ពេងដល់អ្នកដទៃទុកមាត់មិនសពអានឹងហើយដែលកម្មពៀត្រូវកើតទៅជាឆ្កែដែលយើងហៅថាអ្នកប្រកែព្រុសនោះណាហើយដល់តែពេលខ្លួនឯងនោះជាតិមួយមួយមានចំណីអាហាររបស់មានបានអីយ៉ាងណាទុកតល់ទៅស្វិតចោលទុកតល់ទៅស្អុយផ្អូមចោលស្លាប់ចោលក៏មិនចេះចែករំលែកដល់ស្មោមយាជក់ដល់ចាស់ដល់ព្រឹទ្ធាចារ្យប្រសងអាចារ្យឯណាខ្វះខាតយ៉ាងណាឯងមានហូបចុកតែម្នាក់ឯងមិនចេះមើលអ្នកដទៃម្លោះហើយដោយការលាក់លៀមលាក់បាំងនៅចំណីអាហារផងព្រមទាំងបាបកម្មផ្សេងផ្សេងផងនោះបានជាខ្លួនឯងត្រូវកើតមកជាជ្រូកហើយជាពិសេសទៀតនឹងកើតជាមនុស្សខ្វាក់នឹងពីព្រោះខ្លួនឯងធ្វើមើលមិនឃើញកាលនៅជាមនុស្សយាយតាចាស់ព្រឹទ្ធាចារ្យអាចារ្យប្រសងខ្វះខាតគ្នាមានភ័យអសន្នអន់ក្របបាក់សនុកអត់អីហូបស្វិតកាពះក្រៀមកញ្ញុងឯងសបោហោហេអាមិនក៏ធ្វើមើលមិនឃើញម្លោះហើយគេនិយាយឲ្យស្ដាប់ក៏មិនឮមើលក៏មិនឃើញវាច្រើនតែកើតទៅជាមនុស្សថ្លង់មនុស្សកមនុស្សខ្វាក់មនុស្សងឹតអញ្ចឹងទៅអូរឿងរ៉ាវមានច្រើនណាស់ញោមព្រះអង្គសម្ដែងឲ្យស្ដាប់ជាប់សពគ្រប់មនុស្សនឹងអង្គុយស្ដាប់ធម៌ព្រះអង្គសម្ដែងពេលនោះដល់តែស្ដាប់ធម៌ទៅវាជ្រះថ្លាក្នុងបុណ្យនឹងវាចូលបុណ្យមកថែមទៀតអាយុថាប្រុងអស់ស្រាប់តែវាមិនអស់វាថែមបុណ្យមកទៀតរស់បានបន្តទៀតអីចេះបានគេហៅថាជីវិតទៀតនឹងពីព្រោះគេបន្តអាយុថែមទៅទៀតដូចជាលោកយាយអញ្ចឹងគាត់កំពុងរស់រៀនមានជីវិតនៅនឹងអាស្រ័យបុណ្យនេះញោមចំណាំមើលអញ្ចេះមនុស្សយើងណាអ្នកស្លាប់អ្នកខ្លះលុយនៅមានចាយបាយនៅមានហូបឡាននៅមានជីផ្ទះនៅមានដីធ្លីទៀតហ៎ហើយស្រាប់តែស្លាប់ទៅអាយុទៅម្សែហាហេបើថា100ឬក៏98អីគេមិនថាទេស្លាប់ប៉ុណ្ណឹងវាសមរម្យបើដល់ទៅម្សែហាហូចស្លាប់ហូចសួរថាម៉េចបានជាគាត់ស្លាប់គាត់អត់លុយចាយហើយអត់បាយហូបថាទេលុយមានបាយមានអង្ករមានមិនទាន់អស់ប៉ុន្តែគាត់ស្លាប់អានឹងហើយក្នុងធម៌គេថារបស់នៅមានមែនប៉ុន្តែវាអស់បន់ត្រលត្រង់យើងរស់រាល់ថ្ងៃនឹងអាស្រ័យមានបុណ្យទ្រទ្រង់ដែរណាបើអត់មានបុណ្យទ្រទ្រង់ទេយើងត្រូវស្លាប់ចោលរបស់ទាំងនោះដូច្នេះហើយបានជាយើងធ្វើបុណ្យនឹងឯងចម្រើនបច្ចុប្បន្ននឹងវាហាក់ដូចជាសពបុណ្យបញ្ចូលបន្ថែមកុំឲ្យវាឆាប់អស់ហើយបើវាសិនជាវាអស់បុណ្យស្លាប់បើអញ្ចឹងយើងសពបុណ្យបញ្ចូលបន្ថែមទៀតពីព្រោះមនុស្សស្លាប់ដោយសារហេតុ4យ៉ាងអាយុខយៈមរណៈស្លាប់ដោយអស់អាយុកម្មខយៈមរណៈស្លាប់ដោយអស់បុណ្យឧបយកយមរណៈស្លាប់អស់ទាំងអាយុផងទាំងបុណ្យផងឧបជេតកកម្មនីស្លាប់ដោយកម្មពៀមកកាត់ផ្ដាច់ហើយបើអស់អាយុអានឹងយើងជួយអត់បានទេ
ដល់ពេលអស់បុណ្យយើងអាចជួយបានគឺបន្ថែមបុណ្យមានធ្វើបុណ្យចម្រើនបជនអញ្ចឹងស្ដាប់ធម៌ដូចចាន់សុគរីសោតដូចជីវទាននឹងផលប្រយោជន៍អានិសង្សនៅត្រង់ណានៅត្រង់បានស្ដាប់ធម៌ឯនោះទេតាមពិតអារឿងឈ្មោះពិធីបុណ្យវាក្រៅកពីវាក្រៅបីដកអីមិនសំខាន់ទេប៉ុន្តែការអនុវត្តទៅគឺនាំគ្នាមកសមាទានសិលចម្រើនព្រះបរិត្តមិនប្រព្រឹត្តអំពើបាបនឹងបានស្ដាប់ធម៌ឯនោះតែតាហើយវាមិនទៅពាក់ព័ន្ធអីជាមួយចំណងជើងបើដូច្នេះការប្រព្រឹត្តទៅដោយការបានស្ដាប់ធម៌បញ្ចូលនៅបុណ្យកុសលបន្ថែមទៀតអានឹងហើយគេហៅថាកម្អោយអស់បុណ្យរីឯជាប់កម្មពីដែលមានអមនុស្សឯណាមកបៀតបៀននោះយើងបានធ្វើពិធីរំលោះរំលៀងកម្មពីដែលអាចារ្យសូត្រធម៌យេកេដូចជាមានពិធីពូនភ្នំខ្សាច់ផ្ដាច់បងកម្មពីសត្វទាំងឡាយដែលវាចងគំនុំគុំគូនជាមួយយើងវាអាចដូរចិត្តបានដោយសារវាឃើញយើងជ្រះថ្លាជាស្ដេចដែលអាយុវឌ្ឍនៈកុមារអាយុត្រូវតែ7ថ្ងៃទៀតត្រូវស្លាប់ណាឪពុកភ័យណាស់មិនចង់ឲ្យកូនស្លាប់ក៏ទៅសួរព្រះសមណគោដមលោកថាមានតែផ្លូវមួយយ៉ាងទេនិមន្តប្រសងចម្រើនព្រះបរិត្តឯនេះចាប់ផ្ដើមនិមន្តមួយថ្ងៃមួយអង្គមួយថ្ងៃមួយអង្គដល់ថ្ងៃទី7ពុទ្ធយាងមកអមនុស្សដែលវាមកត្រូវយកជីវិតក៏វាមកដែរដល់គេឃើញពុទ្ធឃើញភិក្ខុសង្ឃចោមរមវានឹកថាអើគេបានជាកូនសាសព្រះហើយគេយកពុទ្ធបឋមប្រសងជាទីពឹងជាកូនសាសព្រះអញសាល់ទៀតជាងព្រះអញបារមីទៀតជាងព្រះអញមិនហ៊ានប៉ះពាគេទេចឹងទុកឲ្យគេរស់ចុះត្រឡប់ទៅវិញទៅគេដូរចិត្តអញ្ចឹងអញ្ចឹងហើយកូននឹងឯងអាយុថា7ថ្ងៃស្លាប់មាន7អីឡើង120ណាញោមក៏ដែរអញ្ចឹងអានឹងដូចគេជាពាក់លុយយើងយើងជាពាក់លុយគេណាយើងត្រូវតែសងប៉ុន្តែយើងអាចមិនសងបានដរាបណាម្ចាស់លុយនឹងគេដូរចិត្តគេថាខ្ញុំលែងទាហើយអាចពាក់ប្រមាណខ្ញុំឲ្យណែឯងដាច់បើអញ្ចឹងយើងចាំបាច់សងអីទៀតរួចគ្នាបាទយ៉ាងណាមិញអ្នកដែលមានកម្មពីជាមួយយើងចង់យកអាយុជីវិតនៅពេលណាដែលយើងមានបុណ្យមានសារណៈគមជាទីពឹងហើយស្ដាប់ព្រះបរិត្តហើយជួនកាលគេដូរចិត្តគេលែងបៀតបៀនយើងគេទៅវិញទៅគេទុកឲ្យយើងរស់តទៀតនេះហៅជីវិតទៀនឲ្យអាយុឲ្យជីវិតបានវែងអញ្ចឹងឯងវាមានរឿងពីរនាក់ពួកម៉ាក់ម្នាក់កាន់សិល5ចាំសិល8ម្នាក់ទៀតមិនដែលកាន់សិលសោះយល់អញ្ញាមិនដែលកាន់សិលនឹងវាមានពៀជាមួយអមនុស្សមួយដែលវាមកត្រូវយកជីវិតមនុស្សហ្នឹងវាជាប់កម្មពៀពីមុនមកដល់ថ្ងៃវាមកយកជីវិតហ្នឹងពួកម៉ាក់មកខាងទៀតនោះដែលគេមានសិលគេមកលេងផ្ទះហ្នឹងដែរដល់ឡគេចូលមកក្នុងផ្ទះហ្នឹងមាត់គេមិនទៅទំនេរអីគេចេះតែសោតសរណៈគុំសោតសិលគេសោតធរញោមឲ្យអមនុស្សវាឃើញគេមានសិល5ចាំសិល8គេមិនហ៊ានចូលដល់ឡគេមិនហ៊ានចូលចេះតែនៅចាំទៅអីស្អីចេះតែវាយដុកដាក់ពីក្រោយហើយដល់មិនហ៊ានចូលនៅចាំរហូត7ថ្ងៃបរោះនឹងមិនព្រមទៅដល់នៅដេកតែសោតធងផ្ទះហ្នឹងដល់ថ្ងៃទី7បរោះអ្នកមានសិលនឹងលាហើយលាត្រឡប់ទៅវិញអីស្អីទៀតខ្ញុំចេះតែបញ្ញាក់គ្នាដុកពីក្រោយចឹងហើយដល់ពេលលាត្រឡប់ទៅវិញទៅបរោះអមនុស្សហ្នឹងវាត្រូវមកយកជីវិតហ្នឹងវាថាចាំឡើងយូឯងវាមិនហ៊ានចូលសិលឯងវាទៀបជាងគេនោះឥឡូវគេទៅបាត់ទៅចូលទៅច្បាច់កយកទាំងរស់ឲ្យមនុស្សហ្នឹងស្លាប់ដោយសារខ្យល់កដោយសារអីប៉ុន្តែបំណាច់ខឹងចាំនៅក្រៅផ្ទះអស់7ថ្ងៃនិមិត្តឲ្យឃើញភ្នែកស្រស់ដូចខ្មោចលងអញ្ចឹងនិមិត្តឲ្យឃើញភ្នែកស្រស់បរោះនោះភ័យស្រឡាំងកាំងសុខថាឯងជាស្អីយើងចាំយកជីវិតណែឯងអស់7ថ្ងៃហើយប៉ុន្តែយើងចូលមិនបានដោយសារពួកម៉ាក់ណែឯងវាមានសិលវាកូនសិស្សព្រះបើអញ្ចឹងយើងមកយកជីវិតណែទេខ្ញុំយកជីវិតខ្ញុំក៏មានសិលដែរណាខ្ញុំក៏មានសរណៈគមដែរណាឯងមិនដែលមានសិលទេខ្ញុំមានណាអញ្ចឹងខ្ញុំសូត្រឲ្យស្ដាប់ពុទ្ធំសរណង្គឆាមិធម្មំសរណង្គឆាមិសង្ឃំសរណង្គឆាមិចេះយប់មិញលើពួកម៉ាក់សូត្រដាក់តិចមកអាទិត្យចេះបានប៉ុណ្ណឹង
អមនុស្សនឹកថាអើគេចេះមែនតើវិញអើបើគេចេះមែនអញ្ចឹងជាកូនសិស្សព្រះដល់ពុទ្ធធម៌ប្រសងជាទីពឹងដែរទុកឲ្យគេរស់ចុះត្រឡប់ទៅវិញលែងយកបរោះនឹងរស់តទៀតទៅខ្ញុំមើលឃើញណាវាអាចចឹងដែរណាអើអាយអំពីម្នាក់គេហៅចូលសិលមិនចូលចូលវត្តមិនទៅស្ពាយទៅថងដើរចាប់ពូហើយដើរចាប់ឯងតលតាអាយុចាស់ឡើងចុងកោមខ្នងហើយនៅតែចាប់ពូហើយដល់លើឃើញយាយតាទៅវត្តគាត់ចមោះឲ្យអូពុទ្ធិអង្គរណកចាមីធម្មអង្គរណកចាមីគាត់ឌឺឲ្យគេអញ្ចឹងសង្ឃអង្គរណកចាមីចិត្តឌឺឌឺឲ្យស្រាប់តែថ្ងៃមួយទៅចាប់ចំនេក្រាចមួយដែលគេមានសតិល្អនេក្រាចនឹងនឹកថាតានេះមិនដែលមានសិលមានទាននេះចិត្តដល់ថ្ងៃចូលដៅហើយឥឡូវអញពង្រៀនតានឹងម្ដងមើលថ្ងៃហ្នឹងដាក់មេរៀនឲ្យតានឹងម្ដងដល់អញ្ចឹងទៅស្រាប់តែទៅសូត្រមន្តអាគមអោមអាមរកចាប់តានឹងរៀបតែចាប់ពស់នោះវាមិនស្ដាប់មន្តអាគមវាបើកពពាដាក់បើកពពាដឹងចប់គាត់នឹងថាអញមន្តអាគមអញសាបអស់លីងហ្មងពស់អត់ស្ដាប់ហើយពស់នឹងគេមានសាលដែរព្រោះគេធ្វើបាបតានឹងតិចចុះតានឹងរត់ពស់ដេញពីក្រោយតានឹងរត់ងាកក្រោយឃើញពស់មកកាន់តែជិតគ្មានទេញោមមកដាក់ម៉ាស៊ីនកែងកាន់តែលឿនលឿនឡើងលឿនឡើងស្រាប់ទៅជិពប់ដុំថ្មដួលព្រោះខ្ញុំនឹងផ្លាត់មាត់ថាម៉េចមកផ្លាត់មាត់អាពាកឌឺឲ្យគេនោះពុទ្ធាំងករណងជាមិធម្មាំងករណងជាមិសង្ឃាំងករណងជាមិពស់នោះវាចាប់ប្រាំងងក់ឈប់អីហ៎បានមានករណគមដែរតាអញ្ចឹងពស់នឹងវាលែងដេញទៅវាខ្ជាក់មាសខ្ជាក់កៅមនីវា3ដុំពស់នេក្រេតគឺជាពស់ប្រភេទដែលដូចមានឫទ្ធមានអំណាចមានបារមីគេដែរគេខ្ជាក់3ដុំហ្នឹងហើយគេត្រឡប់ទៅវិញទៅតានឹងអង្គុយគិតអញចេះភ្ញាក់ចលោះមាត់មកចំផ្លូវហ្នឹងវៃហើយបើអញភ្ញាក់ទៅអាផ្លូវផ្សេងមិនអាយុខ្លីបាត់ហើយចេះភ្ញាក់មករកផ្លូវនឹងតន់កុំឲ្យស្លាប់បាត់អញ្ចឹងលើកៅមនីនឹងកាន់មកយកមកបូជាប្រតិណត្រៃចាប់ពីថ្ងៃនឹងទៅថ្វាយអង្គមគេឲ្យមើលទៅអាមួយនេះបូជាជំនួសឲ្យពស់មួយនេះបូជាសម្រាប់ខ្លួនឯងមួយនេះទុកចាយខ្លួនឯងហើយក៏សុំកាន់សិលគេដែរថ្វាយខ្លួនជាឧបាសករសាសិល5ចាំសិល8បើកុំតែនឹកឃើញពាក្យប៉ុណ្ណឹងកុំឲ្យពស់ខំស្លាប់បាត់ហើយចឹងទៅចាប់ពីថ្ងៃនឹងមកបានគាត់តអាយុមកទៀតញោមមើលឃើញណាដោយសារមានសរណគមជាទីពឹងអញ្ចឹងហើយបានជាបុណ្យចម្រើនបុជនរបស់យើងយើងប្រព្រឹត្តទៅដោយកម្ម3ទី1គេហៅថាជីវិតមហាកម្មគឺយើងនាំគ្នាស្រោចទឹកជូនគាត់ទី2អាយុវតនកម្មគឺនាំគ្នានិមន្តប្រសងមកចម្រើនព្រះបរិត្តឲ្យគាត់ស្ដាប់ដោយគរីមនុនអញ្ចឹងញោមមើលឈឺចិត្តស្លាប់ពិខុសងរត់ចោលអស់ហើយមានអីបានអនន្តទទួលព្រះព្រះអង្គឲ្យគរីមនុនមកសោតនឹងយកមកសោតឲ្យស្ដាប់គ្រីមនុនស្ដាប់ទៅជាពីជំងឺអាយុវែងតទៀតទៅបានយើងនិមន្តប្រសងមកឲ្យសោតឲ្យម្ដាយយើងស្ដាប់ដែរអាព្រះអង្គកើតជាកូនគ្រួចមេមិននៅភ្លើងឆេះសបុកចិត្តដល់ឲ្យស្លាប់ក៏ទុនជើងក៏ទុនមានឯណាមេក៏មិននៅដល់ឆ្នេះភ័យណាភ័យអញស្លាប់ឥឡូវហើយនឹកដល់ព្រះបរិត្តព្រោះតួអង្គពុទ្ធិស័តជាតិណាក៏លោកចេះព្រះបរិត្តស្រាប់តែភ្លើងជុំវិញសបុកគ្រួចនឹងរលត់អស់គ្រួចនឹងមានអាយុរស់តទៅមុខទៀតវែងទៀតទៅបានជាអាចារ្យចាគាត់គូយត់មុខ4ដាក់លើដំបូលផ្ទះហើយគាត់ឆ្នៃដាក់រូបគ្រួចមួយនៅពីលើហ្នឹងដាក់រូបគ្រួចមួយនៅកដាលយត់ហ្នឹងដើម្បីអីដើម្បីអធិដ្ឋានថាកុំឲ្យភ្លើងវាឆេះផ្ទះហ៎ហ្នឹងណាអើហើយចំណែកខាងព្រះអង្គកើតជាត្រីរស់រាំងភ្លៀងអស់ត្រីរស់ក្រៀមសកាក៏នឹកដល់ព្រះបរិត្តនឹកឃើញចង់រស់តទៀតនឹកដល់ព្រះបរិត្តស្រាប់តែធ្លាក់ភ្លៀងមកប្រាវត្រីរស់នឹងមានទឹករស់តទៅទៀតគេណាព្រះអង្គកើតជាសត្វកងោកគេតាមទៀកអស់6ជំនាន់ស្ដេចទៀកមិនបានកងោកនឹងមានអាយុវែងមកពីកងោកចេះព្រះបរិត្តហេតុនឹងហើយបានយើងនិមន្តប្រសងចម្រើនព្រះបរិត្តឲ្យម្ដាយយើងនឹងបានស្ដាប់ដែរដើម្បីឲ្យគាត់បានអាយុវែងណា
នឹងឲ្យជីវទានណោះចម្រើនបជនណោះហើយមួយទៀតគេហៅថាអនុបទានកិច្ចអនុបទានកម្មនៅត្រង់យើងជួយគេគេជួយយើងដោយឃើញគេលង់ទឹកយើងជួយស្រង់គេឲ្យគេរស់ថ្ងៃក្រោយយើងមានភ័យចេះតែគេជួយយើងវិញយើងឃើញគេគ្រុនគេលងាគេខ្យល់អីយើងចេះតែចែកថ្នាំឲ្យបាយគេហូបគេជាថ្ងៃក្រោយដល់យើងមានទុកមានលំបាកគេចេះតែជួយយើងឲ្យរស់វិញអញ្ចឹងបានមានញោមញាតញោមញាតមួយចំនួនពេលស្រុកមានភ័យអសន្នសង្គ្រាមយំបាំងរាំងជលគេស្លាប់ឲ្យលន់រាប់លានអ្នកឯងចេះតែរត់កិច្ចសិតសោកសិតសោកនៅរស់ទល់ឡូវលន់ហ្នឹងឯងខ្ញុំមើលឃើញណាអានឹងប្រហែលជាដោយសារវាមានបនត្រត្រង់អញ្ចឹងបានទេវតាជាជួយថែអាសាជីវិតឲ្យរស់រៀនមានជីវិតនៅទល់សពថ្ងៃអ្នកខ្លះនៅអាមេរិកកាំងបារាំងអង់គ្លេសអេស្ប៉ាញ៉ុលប្រទេសទី1ទី2អូស្ត្រាលីកាណាដានៅរស់ឲ្យលន់គេស្លាប់រាប់លានអ្នកឯងមិនគិតស្លាប់គេមកពីអីមកពីយើងធ្លាប់ជួយគេពីមុនមកបានគេចេះតែជួយជីវិតយើងឲ្យរស់នៅទល់ឥឡូវហ្នឹងអញ្ចឹងទៅក្នុងទីនេះបានដល់គ្រឿងបច្ច័យ4ដែលយើងធ្វើឲ្យចង្ហាន់បិណ្ឌបាតគ្រឿងភេសជ្ជៈគ្រឿងសេនាសនៈនិងគ្រឿងស្លៀកពាក់ជាឧបករណ៍សម្រាប់ទ្រទ្រង់ជីវិតឲ្យរស់យើងឲ្យទានបច្ច័យ4នឹងឲ្យគេបានរស់អានិសង្សនាំឲ្យយើងមានជីវិតរស់ឡើងវិញដែរដូច្នេះវាជាជីវទានមួយទៀតឲ្យជីវិតដល់គេឲ្យគេរស់អានិសង្សឲ្យខ្លួនយើងនឹងរស់ឡើងវិញដែរបបិទ្ធប្រគុណជាអង្គម្ចាស់ព្រះគ្រូកងរៃដីក្អមឆ្នាំងដ៏ចម្រើនពាក្យចម្រើនបជនពាក្យជីវទានច័ន្ទសុគរីសោតអីនឹងបកស្រាយអស់ប៉ុណ្ណឹងហើយឆ្លើយចប់ប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងជាត្រូវមិនដឹងជាខុសបើត្រូវយកចុះបើខុសលុបចេញឆ្លើយឡើងវិញស្រេចលើអ្នកសួរនឹងហើយសូមជ្រាបសាធុត្រឹមត្រូវហើយអនុថែពិធីដែលធ្វើឲ្យអាយុរបស់យើងគង់វង្សនៅបានយូរអង្វែងគឺប្រព្រឹត្តទៅតាមកុសលកម្មដែលដោះចេញពីក្នុងចិត្តរបស់យើងព្រោះយើងរស់នៅសពថ្ងៃនេះមានមហាចោរ3ក្រុមសម្រាប់មកបៀតបៀនយើងរាល់ថ្ងៃហ្នឹងហើយញាតិញោមខ្លះក៏ស្គាល់ចោរទាំង3ក្រុមហ្នឹងញាតិញោមខ្លះក៏មិនទាន់ស្គាល់ទេមហាចោរនោះទោះបីស្គាល់ក្តីមិនស្គាល់ក្តីអាត្មាសូមវេកមុខចោរនោះឲ្យញាតិញោមស្គាល់ទាំងអស់គ្នាចោរ3ក្រុមចោរក្រុមទី1គឺចរិយាដែលយើងពីមុនមកសុខភាពក៏ល្អស្បែកនឹងក៏មន់តមកលើបអាលោងសក់ខ្មៅក្រឹបថ្មិញនឹងក៏មន់ឥឡូវនឹងចោលទាំងអស់នោះយកយើងទៅបដើបដើហើយញោមក៏ចោលមកក្រុមនឹងមកបៀតបៀនយើងយកទៅតែម្ដងហើយយើងអត់ដឹងទេចេះរស់នៅសុបាយតាមពិតចោលមកក្រុមនឹងកំពុងតែបៀតបៀនយើងហើយចំណែកចោលក្រុមទី2គឺចោលជាធិពីមុនមកធ្លាប់តែកម្លាំងនឹងមកមុនចង់រត់ប្រមាណគីឡូក៏បានឥឡូវនឹងចោលប្លន់សុខភាពយើងហើយកម្លាំងនឹងកាន់តែថេវទៅហើយសុខភាពដែលធ្លាប់តែមកមុនឥឡូវបន្តិចឈឺចង្កេះបន្តិចឈឺជង្គង់បន្តិចឈឺក្បាលតសៃតសូវលងតគៀតសបាំងនោះក៏ភ្នែកនោះក៏ចេះតែសបាំងក្រុមចោលទី2នោះមកបៀតបៀនយើងហ្នឹងយំយោទៅហើយឥឡូវនៅតែក្រុមចោលមួយទៀតទៅគឺមច្ចរាជនៅពេលដែលចោលនឹងមកយកយើងចុងក្រោយនឹងខ្ទេចតម្រងអត់មានសល់អ្វីទាំងអស់មៀកប្រាក់ទ្រព្យសម្បត្តិកូនប្រពន្ធដីធ្លីស្រែចំការគូកបីដីធ្លីដែលមានប្រមាណសំទៅពីក្មេងរហូតមកដល់ប៉ុណ្ណេះនៅពេលដែលចោលមច្ចរាជនឹងមកប្លន់យកអស់ហើយឥឡូវតន់ឱកាសមានយើងមិនតន់បានចោលគឺមច្ចរាជនឹងមិនតន់យកយើងបំពេញសេចក្តីល្អយើងឲ្យបានហើយដូចជាក្នុងទីនេះញោមម្ចាស់ទានសម័យប៉ុណ្ណាទាំងក្នុងនិងក្រៅប្រទេសកាត់មកធ្វើបុណ្យចម្រើនបជនជីវទានជីវទាននិងច័ន្ទសុគរីសោតជូនលោកអ្នកមានគុណរបស់គាត់គឺអ្នកម្ដាយនៃគំអី
ដូច្នេះឈ្មោះថាយើងហ្នឹងឆក់ឱកាសអំពីចៅមកក្រុមចុងក្រោយហ្នឹងឯងមិនទាន់មកដល់យើងឆ្លៀតឱកាសដើម្បីបានបុណ្យកុសលហ្នឹងជាទីពឹងគេថារីកាធ្វើទៀនធ្វើបានជាស្ទៀនឈានទៅសួរសុខធ្វើបានជាទុនទុកទៅជាតិមុខកើតក្នុងសម្បុកសម្បត្តិភូកត្រាប់ឲ្យតែមានសន្តានចិត្តល្អប្រព្រឹត្តធ្វើអំពើល្អនឹងហើយទាំងបច្ចុប្បន្នទាំងប្រលោកយើងបានសុខហើយឥឡូវក្នុងទីនេះអនុថែអមាចារ្យហ្នឹងគាត់មានរៀបចំរំដាប់ក៏ហៅថាបលីកាទទួលទេវតាឯណោះមកយើងហ្នឹងឡើងកពស់ណាកពស់ណីទៀតខ្ញុំកណាឆ្ងល់ថាហេតុអ្វីបានជាចាំបាច់រៀបទទួលទេវតាតើមានប្រយោជន៍អីបើយើងមិនរៀបទទួលទេវតាតើបានទេអនុថែសោវិសច្ចនីអូចុះអាចារ្យអ្នករៀបមិនមិនទៅសួរអាចារ្យព្រោះខ្ញុំកណាមកឃើញគេរៀបស្រាប់ដែរសួរអាចារ្យទៅមិនបានជារៀបណាមុនសួរអាចារ្យកើតទេសួរអាចារ្យតលចាំចុះទៅខ្សឹបខ្សឹបសួរទៅពីដឹងតែឯងបើសួរអនុខែបានទេសនាបយោដឹងទាំងអស់គ្នាទាំងញាតិញោមទាំងក្នុងក្រៅប្រទេសតាមប្រព័ន្ធអ៊ីនធឺណិតអីហ្នឹងដឹងទាំងអស់គ្នាឥឡូវអរិទ្ធនីអនុខែជួយបំភ្លឺមើលតើវាមានអត្តន័យសេចក្តីយ៉ាងម៉េចតើអនុខែសូមវិសច្ចនីកណាអញ្ចឹងគេរៀបរណ្ដាប់ទេវតាគឺគេអញ្ជើញទេវតាហ្នឹងឯងព្រោះភៀវមកបុណ្យហ្នឹងមិនមែនមកទៅមនុស្សអីមកទាំងទេវតាដែរកតញ្ញូនោះវាមាន3និចជាកតញ្ញូកូនចៅចាំម៉ែឪជានិចបាយទឹកព្រឹកល្ងាចបានបនច្រើនជាងគេម៉ែជីក៏ច្រើនជាងគេត្រូវមាត់ក៏ច្រើនជាងគេប៉ុន្តែបានបនក៏ច្រើនជាងគេអានឹងនិចជាកតញ្ញូកាលកតញ្ញូកូនចៅនៅឆ្ងាយឆ្ងាយមកម្ដងមកកាលដូចជាខែចូលឆ្នាំភ្ជុំបិណ្ឌនាំគ្នាជូននេះជូននោះចឹងទៅឯបកាសនៈកតញ្ញូដាក់មេក្រូប្រកាសអញ្ជើញទេវតាមកបានដល់បននឹងឯងឲ្យទេវតាជួយដឹងជួយលើកូនចៅគេមានធម៌កតញ្ញូសណ្ដោសចំពោះមេដាបៃតាហើយគេធ្វើប៉ុននឹងឲ្យទេវតាមកជួយដឹងជួយលឺជាកសិនសាស័យផងប្រគុណជាអង្គម្ចាស់ហើយម្យ៉ាងវិញទៀតមេដាបៃតាដូនតាមកកងចឹកចែសោហៀទាអ៊ីពេកៅកងសោអានអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួ1000តម្រួតតាទុតិទុតតាលេយលីរបស់យើងទាំងអស់គ្នាដែលស្លាប់បាត់ទៅយើងមិនដឹងថាគាត់ចាប់កំណើតកើតជានៅឯណាមឡហើយមានតែទេវតាទាំងនឹងទេដែលបានដឹងថាម៉ែឪដូនតាមកកងយើងចាប់ជាតិកំណើតនៅកន្លែងណាទេវតានឹងនាំតំណឹងទៅប្រាប់បានបានជាគេរៀបរណ្ដាប់ហៅទេវតាខ្ញុំកណាចង់សួរប្រគុណម្ចាស់បន្តិចចុះបើគេរៀបរណ្ដាប់ហៅអញ្ជើញទេវតាអញ្ចឹងប្រគុណម្ចាស់ថាទេវតាមកមែនឬអត់សូមនិមន្តប្រាប់មកមែនសូមជ្រាបទេវតាមកប្រមាណនេះសូមប្រាប់អាចារ្យហៅប្រមាណគាត់មកប៉ុណ្ណឹងណែបើអាចារ្យជួនកាលហៅទៅពីណាទេវតាក្នុងសែនចក្រវាលតាំងតរុភទេវតាភូមិទេវតាកាសទេវតាសមុទ្រទេវតាម្ចាស់ទឹកម្ចាស់ដីអ្នកមានបារមីជួយមកទាំងអស់ហើយចឹងឲ្យតែអមអាចារ្យគាត់អញ្ជើញមកឲ្យទេវតាគឺមិនបកាយទេសូមជ្រាបកណ្ណាអបគុណណាស់មកពីភ្នំពេញមកដល់នេះឧបមាថារោងបនហែតាមផ្លូវ10 20រោងទៅផ្លូវបាត់ដបង20 30រោងទៅផ្លូវស្វាយរៀង20 30រោងអាចារ្យណាក៏ហៅទេវតាម៉ោងដំណាលគ្នានោះណាហើយជិះបើគេហៅគ្រប់ទៅរោងគ្រប់ទៅគ្នាអញ្ចឹងឯតើទេវតាទៅរោងណាអត់រោងណាសូមនិមន្តប្រាប់បងតើអរងងញោមអីតែមិនទៅណា
គូយដាក់ម៉ោងដូចគ្នាហើយអស់មកចាអើយមកតណេះមកក្បែរគិតគ្នាបន្តិចហ៎ឥឡូវគួរទៅរូងណារញោមយមែនទេវតាផងមិនដឹងទៅណាប៉ុន្តែចេះអនុថែក្រៅទេវតាវាមានសង្កាត់មានបែបមានផែនណាមានតាមខេត្តក្រុងតាមតំបន់គេដូចថាព្រំដែននៅស្រុកខ្សាច់កដាលនឹងទេវតាគេគ្រប់គ្រងប្លុកហ្នឹងហើយបើសិនជាអមអាចារ្យគាត់ហៅពីកន្លែងផ្សេងមកទៀតក៏ទេវតាផ្សេងមកទៀតដែរពីព្រោះទេវតាគេចេះបែងភាគនឹងថែត្រូវខកយ៉ាងណាជួយសម្រួលសេចក្តីសូមនិមន្តជ្រាបកណាអរគុណណាទេវតាគេមានរិទ្ធបកែសំបីទាំងកាលព្រះអង្គរៀបព្រះនិព្វានព្រះកលាប៉ិនគ្រប់ខ្សាច់មកលង្កកកញុះច្រើនណាអញ្ចឹងទេវតាអាចមកបានដែលគេហៅអញ្ជើញទេវតានេះវាមិនខុសទេបើសិនជាសាសនាគ្មានវិធីក៏វាបាត់មួយយ៉ាងដែរពីព្រោះដើម្បីឲ្យសាសនាមួយរុងរឿងឋិតថេរទៅបានវាមានរឿង6ដែលគួរថែពុទ្ធសាសនាឋានមានទីកន្លែងច្បាស់លាស់មួយពុទ្ធសាសនាវត្ថុមានវត្ថុទឹកតាំងជាគ្រឿងសំអាងសម្រាប់សាសនាដូចជាបច្ច័យដីដូចជាពុទ្ធរូបដូចជាកពីឬក៏រូបចម្លាក់ព្រះពុទ្ធអីចឹងទៅទី3មានពុទ្ធសាសនជនឬពុទ្ធសាសនបុគ្គលមានមនុស្សអ្នកជឿទី4ពុទ្ធសាសនបប្រតិបត្តិអ្នកជឿហើយត្រូវមានអ្នកបប្រតិបត្តិរសាសិល5ចាំសិល8មានប្រសងមានអាចារ្យអញ្ចឹងមកឯចំណាប់ចំណែកទី5មានពុទ្ធសាសនានៃពិធីពុទ្ធសាសនពិធីគឺត្រូវថែរសាវិធីទាំងអស់របស់សាសនាឲ្យបើបំបត្តិវិធីចោលដូចជាបាត់មួយដែរបាត់ទៅវិធីមួយនឹងស្អីគេផងហើយឯចំណែកទី6ពុទ្ធសាសនធម៌ត្រូវនាំគ្នារៀនសូត្រធម៌អាររបស់សាសនាព្រះគុណហើយយើងចំណាំមើលនិមន្តប្រសងចម្រើនព្រះបរិត្តកំថាបទូតាចារ្យប្រសងនឹងឲ្យតែចេញឡើងមកសមន្តាចក្រវាលេសុខអត្រាកេឆន្ទទេវតាឲ្យបើមិនអញ្ចឹងទេសកេកាមេចរូបេគិរិសិខរតដេបោកប្រែទៅបើមិនហៅទេវតាទេកោហៅអស់ហើយទេវតាតាំងពីសកេកាមេនៅក្នុងឋានសួគ៌មកវជ្ជរៈជន់ជាប់ទាំងរូបពេរូបភពគ្រប់ទាំងសោលោះមហាព្រំជុំទាំងប្រសពនៀកគ្រុឌអសុរភពអូអញ្ជើញមកហើយហៅមកទាំងអស់ហាប្រសងចម្រើនព្រះបរិត្តក៏អញ្ជើញទេវតាសិនហើយអាចារ្យរៀបវេនោះផូនតោទេវសង្ឃេយោពពិតពពួកទេពនិកោអាមរមេឃអតរេកឋិតនៅវិមានឋានវិជោសួរ6ជាន់សហបណីបានកោសីសោលោះព្រំលោក16ជាន់ព្រះអង្គដងកៅជំទាវតីលោកយាយម៉ៅលោកតាបច្ចៅភ្នំបដិលពេជ្រនិលពពកវិលពពៀលខែចែចំអង្គបរិយអង្គពូអង្គពៀនអង្គពាន់ពូបរិយព្រៃវាពហិសួរតបោកខ្មៅកបៅជ្រុំថ្ម3ដុំភ្នំតបែងមានជ័យលោកយាយគ្រប់ទីកន្លែងលោកយាយដូនពេញព្រះអង្គសកាលេងប្របាទពញាយាហៅអើយហៅហើយសួរថាហៅនឹងខុសហើយក៏អត់ឥឡូវយើងវែកញែករកត្រូវឬខុសព្រះពុទ្ធព្រះអង្គសំដែងនៅក្នុងធម៌យ៉ាងកញ្ចារមណងបកប្រែមកថាកុលបុត្រប្ររូបនៅហេតុអវយនានេះមួយដែលមានមេត្តាបិតាជាអារម្មណ៍នេះមុនដំបូងឡើយត្រូវហៅអញ្ជើញទេវតាដែលជាស្ដេចចក្រតឡោកបាលនិងទេវតានៅគ្រប់ទិសទីទាំងឡាយសិនណោះព្រះពុទ្ធលោកសំដែងហើយមិនបានឲ្យហៅពីព្រោះទេវតាទាំងអស់ហ្នឯងគេអាចដឹងថាមេត្តាបិតាយើងនៅឯណាទេវតាជាអ្នកថែរក្សាការពារព្រះពុទ្ធឲ្យបានត្រាស់ទេវតាជាអ្នកការពារឧបទ្រពការកណីកុំឲ្យបៀតបៀនដល់យើងទេវតាជាអ្នកជួយថែរក្សាយើងដែលមានសម្ដែងបញ្ជាក់នៅក្នុងសត្រាសិបសោតមិនតែប៉ុណ្ណោះទៀតសោតយើងមើលនៅក្នុងពលីព្រះអង្គថាយើងធ្វើបុណ្យដើម្បីចំណាយទ្រព្យក្នុងការធ្វើបុណ្យចំណាយទៅលើពលី5យ៉ាង
អធិតេពលីភញើមកហើយចំណាយភេសជ្ជៈជូនភញើអីខ្លះបបប្រពេតពលីចំណាយដើមទុនខ្លះដើម្បីធ្វើបុណ្យឧទ្ទិសជូនមេត្តាបិតាមុនផងញាតិពលីញាតិភូមិផងរបងជាមួយក៏យើងចំណាយខ្លះរាជពលីប្រទេសជាតិមានការបងពុនសុំច្បាប់អីក៏យើងត្រូវចំណាយរត់ការខាងច្បាប់នឹងខ្លះឯទី5ទេវតាពលីត្រូវរៀបបូជារំដាប់ដល់ទេវតានេះពពុទ្ធសំដែងមានក្នុងពលី5យ៉ាងហ៎នេះយីពីប្រវត្តិសក្កេកម្មេសុមនៈសាមណេរទៅមុនគេនៅប្រទេសស្រីលង្កាទៅដល់តំបន់មហិន្ទលេនៅក្នុងទីក្រុងអនុរាធបុរៈឡើងទៅលើភ្នំមហិន្ទលេនោះស្រែកអំពាវនាវហៅទេវតាសក្កេកម្មេជារូបពេគ្រីសិករតដេចន្ទលឹកខេវិមាននេទីពេទេវតាទាំងឡាយនៅលើអាកាសនៅលើឋានសួគ៌ចុះមកព្រមព្រៀតមកស្ដាប់ធម៌ក្នុងសម័យកាលនោះអញ្ចឹងហើយបានជាយើងនឹងឯងនាំគ្នាអញ្ជើញហៅទេវតាមកហ្នឹងទេវតាជួយដឹងជួយលឺជាកសិនសាក់សីកូនចៅគេធ្វើបុណ្យជូនម៉ែជូនឪហើយម្យ៉ាងទៀតសោតទេវតានឹងឯងក៏មកអនុមោទនាបុណ្យផងហើយយើងប្រែចុះយើងប្រែយ៉ាងកិញអ៊ីមនីយាទេវតាទេវាកនថ្វានិវេតយងយើងជូនបុណ្យដល់ទេវតាហើយផ្ដាំផ្ញើឲ្យទេវតានាំដំណឹងហ្នឹងទៅប្រាប់ដូនតាយើងផងបានយើងហៅអញ្ជើញមកហ្នឹងក្រែងយើងឲ្យទឹះទៅមិនបានក្រែងអ្នកស្លាប់នឹងមិនដឹងយើងផ្ដាំផ្ញើតាមទេវតាទៅផងដែរវាមានរឿងណាប្រគុណម្ចាស់ព្រះជាសម័យមួយនោះខាត់មនុស្សទាំងអស់លែងឲ្យជឿទេវតាទីផ្ដោតស្អីក៏មិនជឿវាគ្មានខ្មាស់ហេតុទេមនុស្សចាប់ផ្ដើមលែងគោរពទេវតារស់រៀនទេវតាចោលអស់មនុស្សចាប់ផ្ដើមធ្វើអំពើបាបកើនឡើងស្រាប់តែលែងចេះចែកទានចែកធ្វើបុណ្យអីទាំងអស់មនុស្សយើងលែងរាប់អានជាមួយទេវតាចូលព្រៃបន្តិចសัตว์ខំតិចពស់ខំតិចខ្លាខំជិះទូកលំទឹកស្លាប់ទៅវាណាស្លាប់ផុយណាស់អត់មានពីណាថែទេតាមពិតមនុស្សជីវិតយើងវាមានបុណ្យទេវតាថែឲ្យរស់ណាហើយបើយើងចូលក្នុងព្រៃអត់ខ្វះទេពស់កាចអសេរពឹសវាចេញមកខំយើងទៅមកប៉ប់ម្នាក់ក៏ស្លាប់ដែរប៉ុន្តែដោយសារយើងមានបុណ្យគេចេញពីយើងបើដល់ទេវតាលែងថែបដោចោលអត់ណាធ្វើអីធ្វើទៅអាមនុស្សវាយពស់ខំអីសัตว์កាចធ្វើបាបមនុស្សស្លាប់វាសំទៅនឹងទេវតានៅក្នុងស្រុកមនុស្សលែងថែអាសាផងស្រាប់ទៅកោតជំងឺកើតសង្គ្រាមចម្បាំងរាំងជលមនុស្សធ្លាក់ខ្លួនឈឺរាំងស្លាប់អត់មានភ្លៀងអត់មានអីញោមឲ្យមនុស្សចេះតែស្លាប់ឡើងរំគំរំគៀលធំក្លិនអាសោចខ្មោចស្អុយពេញតែផែនដីស្រាប់តែពេលនោះឯងទេវតាជំនុំគ្នាយ៉ាងច្រើនមានប្រអិនជាប្រធានហៅមកថាណែវើយគ្នាយើងទាំងឡាយទៅជួយមនុស្សលោកផងមនុស្សលោកវិនាសខ្លាំងណាស់បើមិនចោះទៅជួយទេស្លាប់កាន់តែច្រើនហើយបើអញ្ចឹងចោះទៅជួយចាក់ទេវតាពីរឲ្យចោះមកទេវតាមួយព្រែកលាធ្វើមនុស្សចាស់ឡើងកត្រាចាស់កត្រាអាក្រក់ជាងមហាថែនឹងទៅទៀតមកអូយដឹកឆ្កែមួយឆ្កែនឹងទេវតាមួយព្រែកលាធ្វើជាឆ្កែដឹកដើរសុំទានពីចុងភូមិដល់ដើមភូមិពីដើមភូមិដល់ចុងភូមិតែមួយម៉ាត់គ្មានពីណាឲ្យផងបានដឹកថាអមនុស្សលែងចេះជួយគ្នាអញ្ចឹងទៅហើយបានជាអមនុស្សក៏លែងស្រឡាញ់មនុស្សដែរហើយនាំគ្នាដើរចូលទៅក្នុងវាំងទៅសុំពីស្ដេចនោះអាណិតឲ្យបាយម្ដុំហើយក៏ឃើញមុខនេះដូចជាចាស់ពេកសួរលោកតាមើលដូចជាចាស់ពេកលោកតាមានដឹងដែរអាម៉េចបានជាស្រុកយើងឥឡូវវាគ្រោះថ្នាក់ស្លាប់ក៏ងាយម្ល៉េះហេខ្ញុំផងក៏មិនដឹងដែរប៉ិនតែក្រែងលោកព្រះអង្គមិនបានណែក្រែងលោកគេលែងរៀបចំរៀបហៅរអាមនុស្សពពុះទេវតាអីក៏លោកគេខឹងគេសប្បាយទេមិនដឹងអីអើយើងនោះវាលែងឲ្យគោរពទេវតានឹងយូរហើយតាអូបើអញ្ចឹងព្រះអង្គសាកមើលឲ្យគេគោរពទេវតាអីសាកមើលបើអញ្ចឹងស្ដេចចង់ដឹងហើយចាញ់បជាឲ្យនាំគ្នារៀបចំរណ្ដាប់ហៅទេវតាគោរពបូជាទេវតាវិញក៏បានសេចក្តីសុខមានមេឃភ្លៀងមនុស្សយើងរស់នៅជាតែសុខស្រួលក៏វាជាប់ទំនៀមទម្លាប់ហៅរទេវតានឹងរហូតតាមជំនឿសាសនាមកអញ្ចឹងទៅ
ក្នុងសាសនាកម្ពីបរមត្ថជោតិកៈលោកបង្ហាញថាទេវតាមាន3ទេវតាមាន2ប្រភេទពួកកាចនិងពួកស្លូតទេវតាពួកស្លូតមានភូមិទេវតារុក្ខទេវតាអាកាសទេវតាទេវតាពួកកាចមាន4ប្រភេទយៈខោវាយៈខៃវាកំផន់ធូវាកំផន់ទីវាកន្ធពោវាខន្ធពីវាអសរោវាអសរីវាពួក4ពួកនឹងកាចហើយកាចនឹងអាម៉េចកន្ធពោវាកន្ធពីវាពួកនឹងពួកអីពួកជំនាញផ្ទះទេវតានៅផ្ទះបើសិនជាម៉ែឪនឹងកូនចៅមានធម៌កតញ្ញូចេះគោរពគុណម៉ែឪថ្ងៃសិលថ្ងៃបុណ្យទានចេះអុជធូបមានជើងធូបមានការគោរពបប្រតិបត្តិទេវតានៅផ្ទះនឹងថែអាសារកទទួលទានមានបានរហូតដល់ម្ចាស់ផ្ទះមិននៅមាននរណាមកហៅទេវតានឹងឆ្លើយឲ្យទៀតក៏មានដែរជួនកាលចោលមកប្រងលួចអីទាំងទៅទេវតានិមិត្តធ្វើជាម្ចាស់ផ្ទះដល់ត្រេតត្រប់ត្រេតត្រប់ចោលនោះដាក់ម៉ាស៊ីនកាយរត់ប្រូចតាមប៉ិតម្ចាស់ដីលក់គ្មានទាំងដឹងហោះប៉ាន់តែទេវតាជួយកំញោញមានផ្ទះខ្លះភ្លើងចិត្តឆេះដល់ជាងហើយទេវតាមកដាស់យើងឲ្យទៅពលុតភ្លើងភ្លើងឆេះផ្ទះឥឡូវយើងភ្ញាក់ឡើងទៅដល់ពលុតរួចទៅអង្គុយឈ្ងល់ពីណាដាស់អញមិននឹងពីណាដាស់អញតាមប៉ិតនឹងឲ្យកន្ធពទេវតាគឺជំនាញផ្ទះកន្ធពទេវតាមកពីណាមកពីព្រៃរុក្ខទេវតានៅតាមដើមឈើគេកាប់ដើមឈើនឹងចេញមានវិមានទៅផុសនៅលើដើមឈើមួយទៀតឯកន្ធពទេវតានៅដើមឈើកន្ធពមាន10ប្រភេទមានកើតពីដើមកើតពីមើមកើតពីផ្លែកើតពីផ្កាមានកន្ធពមួយប្រភេទកើតក្នុងខ្លួនមនុស្សទៀតហើយបើយើងកន្ធពនៅដើមឈើណាឈើប៉និតប៉និតក៏អូកអូមានកន្ធពទេវតានៅថែអាសាហ៊ានតែកាប់ឈើនឹងយកមកធ្វើទ្វារបង្អួចធ្វើតុកទូក៏អីទេវតាឈើនឹងមកតាមនៅផ្ទះហ្នឹងកើតជាជំនាញផ្ទះនឹងឲ្យកន្ធពទេវតាទៅជាជំនាញផ្ទះជំនាញទូកជំនាញអាទេសហ្នឹងហើយពួកនឹងកាចបើកូនចៅមិនដឹងគុណម៉ែមិនដឹងគុណឪដាក់ជ្រូកងាប់ជ្រូកដាក់គោងាប់គោរស់ស៊ីចេះតែខាតចុះខាតឡើងទីបំផុតធ្លាក់ខ្លួនឈឺរ៉ាំរៃរហូតដល់ស្លាប់ក៏សឹងទៅមានណាអានឹងទេវតាមានកាចទាំងដែរតាហើយពួកកំភ័ន្ធធូវាកំភ័ន្ធទីវាពួកអរិយទឹកបើយើងអត់មានចេះធម៌មិនដឹងគុណម៉ែមិនដឹងគុណឪច្រើនតែចុះទឹកទៅមានបញ្ហាគ្រោះថ្នាក់អញ្ចឹងណាហើយដល់ពួកមួយទៀតគេហៅថាពួកអសរោវិអសរីវាពួកនឹងយំប្របាលដល់រាល់ថ្ងៃហ្នឹងចាំតែមើលកំហុសមនុស្សទេមនុស្សណានសំពិន្ទុបាបគ្រប់ល្មមយកត្រឡប់ទៅវិញយកទៅឲ្យយមរាជវិញហើយអញ្ចឹងបានជាអ្នកដែលធ្វើបាបធ្ងន់ធ្ងន់ដល់ថ្នាក់វាយម៉ែវាយឪច្រើនតែអាយុខ្លីមកពីអីមកពីវាសំពិន្ទុបាបនឹងគ្រប់ល្មមគេឲ្យវីសាទៅឋានរូបបានគេប្រមូលយកទៅវិញអញ្ចឹងទៅវាសំបាបគ្រប់ហ្នឹងញោមអសរោវាអសរីវាយៈខោវាយៈខៃវាវាអាចប្រែកលាមកជាយំប្របាលហើយយៈខោវាយៈខៃវាពួកយៈហ្នឹងគឺជាពួកភូតបិសាចដែលយើងសម្គាល់ថាពួកព្រាយបិសាចដែលដាក់សែនពេនេះសម្តេចជួនណាតលោកថាពួកយៈហ្នឹងគឺពួកភូតបិសាចដែលយើងដាក់សែនពេទៅតាមជំនឿសាសនានៅកលៀតលបងលងងាយហ្នឹងពួកហ្នឹងកាចតាបើយើងមិនដឹងគុណម៉ែមិនដឹងគុណឪពួកហ្នឹងធ្វើបាបប៉ុន្តែបើយើងមានធម៌ចេះដឹងគោរពចាស់គោរពទុំដឹងគុណម៉ែដឹងគុណឪកុំថាឡើយពួកហ្នឹងសំបីតែប្រអិនក៏ថ្វាយអង្គមពីលើមកដែរណាញោមបានរៀបចេញទៅណាមកណាចេះតែថ្វាយអង្គមពីលើមកនាតឡៃទេវបុត្រឆ្ងល់ថារុចនៅព្រះសមិទ្ធិទេពថ្វាយអង្គមស្អីគេនោះថាអ្នកណាដឹងគុណម៉ែដឹងគុណឪចេះចិញ្ចឹមម៉ែឪគោរពកោតខ្លាចតកូនរៀមច្បងយើងថ្វាយអង្គមយើងគោរពនៅនោះអញ្ចឹងហើយបានជាស្ដេចទេវតាថ្វាយអង្គមរឿងអីទេវតាកូនចៅមិនថ្វាយអង្គមតាមទេវតាកូនចៅថ្វាយអង្គមតាមថែអាសាណ៎ណាមានធម៌កតញ្ញូទៅទីណាក៏សពក៏ចម្រើនដែរបើទេវតានៅក្នុងមិនអើពើទេទេវតានឹងមានបញ្ហាដែរបើអញ្ចឹងបានជាទេវតាចេះតែថែអាសាញោមមើលអាត្មារំលឹករឿងមួយចុះនឹកឃើញពីរឿងអ្នកហូបស្លាមិនមែនថាឲ្យអាត្មាហើយក៏មិនមែនថាឲ្យអាចារ្យដែររឿងអ្នកផ្សេងពីសម័យមុនទេគាត់ទៅហូបតែស្លារហូតប្រាប់ទៅវាអស់ស្លាហូបដើរតាមផ្លូវទៅវាជូរមាត់អើយឯងសមុទ្រខ្សាច់វែងឆ្ងាយឥឡូវអត់ស្លាហូបជូរមាត់ហ្នឹងនឹងធ្វើម៉េចទេដើរទៅតន់មនុស្សម្នាក់ទៅហៅគេឯងអ្នកអើយមានស្លាដែរសុំមកចំណិតមកខ្ញុំជូរមាត់ណាស់បរោះនោះស្ទាបកប៉ៅមានស្លាដែរឲ្យមកចំណិត
ឲ្យបានមកពីមជុះមានទឹកមាត់ធ្វើដំណើរបានទៅមុខទៀតដល់ទៅឡើងសពើជីជាមួយគ្នាឆ្លងកាត់សមុទ្រស្រាប់តែវិច័យដុន7យប់គ្រប់7ថ្ងៃសពើវិធ្លាយលិចក្នុងសមុទ្រញោមឲ្យមនុស្សហើលស្លាប់ឡើងព្រោងព្រាតបរោះអ្នកដែលសំស្លាគេនឹងបានប្រទះក្តាមម្ដុំតោងអត់ងាយស្លាប់ទេហើលតោងក្តារទៅស្រាប់ទៅជួបមនុស្សមួយកំពុងតែហើលខ្វះផងទៅស្លាប់ក្លែកមើលទៅហាអ្នកនេះឲ្យស្លាអញហើយគាត់នឹងអត់មានអីតោងអីគាត់នឹងកាលពីអញនឿយហត់គាត់ឲ្យស្លាអញមួយចំណិតបើអញ្ចឹងឲ្យគាត់តោងវិញរុញក្តារទៅឲ្យគាត់តោងខ្លួនឯងហើលដៃទៅទេបាក់មួយវ៉ាវនឹងសន្លប់បាត់សូនអត់ដឹងខ្លួនសោះអស់មកសលើទៅបើកភ្នែកឡើងម្ដងទៀតមកនៅលើគោកតែ2នាក់ពីសួរគ្នាឲ្យឯងមិនកំរត់លើគោកដែរខ្ញុំមិនអត់លើគោកនឹងខ្ញុំមិនដឹងសន្លប់បាត់ទៅអរុញប្រទេសក្តារទៅណែឯងនោះស្រាប់តែខ្ញុំលែងដឹងខ្លួនឥឡូវមិនដឹងខ្លួនមកនៅលើគោកទាំងអស់គ្នានឹងឆ្នេរខ្សាច់មាត់សមុទ្រទៅកំពុងឲ្យឆ្ងល់ថាមិនក៏បានជាងមកដល់ទីកន្លែងហ្នឹងណាស្រាប់តែចេញមនុស្សចម្លែកមកវីវមកឈរថ្មឹងយើងទេវតាថែអាសាសមុទ្រយើងអ្នកជួយយកណែឯងមកបានជាយើងជួយអ្នកនេះក្រាន់តែស្លាមកចំណិតមិនភ្លេចគុណគេសុកចិត្តឲ្យប្រទេសក្តារទៅគេតោងយកជីវិតមកប្រថុយក្នុងសមុទ្រអញ្ចឹងអ្នកទាំងនេះមានគុណខ្លាំងហើយចំណែកអ្នកនេះវិញគ្នាកំពុងតែដាច់ដាច់កំពុងតែអត់ចេះជួយគ្នាសម្បីតែស្លាមួយចំណិតមានមួយចំណិតក៏មិនរៀនហូបខ្លួនឯងដែរឲ្យតែគេអ្នកទាំងពីរសឹកតែមនុស្សមានចិត្តល្អដូចគ្នាអញ្ចឹងខ្ញុំមិនអាចនៅស្ងៀមបានទេខ្ញុំអ្នកជួយស្រង់ណែឯងមកថាតែប៉ុណ្្នឹងបាត់រូបទៅវិញទៅបាននឹកឃើញតែនាំមើលគេដែរគេស្លាប់មកសពើឯងចេះទៅរស់ដោយសារមានទេវតាថែអាសាអញ្ចឹងណាយ៉ាងបានជាមនុស្សយើងអ្នកណាដឹងគុណទៅណាមកណាងាយស្លាប់ទៅពីទៅពីទេទេវតាថែអាសាបានជាមានបុណ្យមានអីគេត្រូវហៅអញ្ជើញទេវតានឹងនោះខ្ញុំកណាឆ្លើយប៉ុណ្ណេះប្រគិនប្រគុណម្ចាស់បើសិនជានៅខ្វះចាំសួរលោកអាចារ្យសាធុគ្រប់គ្រាន់បរិបូរក្បោះក្បាយពីរូបពិសាអនុថែប្រគិនពរឲ្យទុសបរមីនៅទីទឹកដីកលៃនេះថែរសាអនុថែនឹងឲ្យបួសរហូតកុំឲ្យសឹកបានឲ្យសោះញាតិញាតិញោមបើយើងគោរពគេគេក៏ថែរសាយើងគេគោរពយើងដែរដូចជានៅក្នុងធម៌ថាអភិវាទនសីលិសិនដែលចាំងពុទ្ធាបច្ច័យណោចត្តារោធម្មាវត្តន្តិអាយុវណ្ណោសុខังបលាំងអាយុមួយពណ៌សម្បល់កាយមួយសេចក្តីសុខមួយកម្លាំងមួយបញ្ញាមួយសម្រាប់កើតមានដល់បុគ្គលណាដែលមានសេចក្តីគោរពនៅក្នុងខ្លួនគោរពមាតាបិតាគោរពចាប់ព្រឹទ្ធាចារ្យគោរពអ្នកមានសេចក្តីល្អមកលើយើងគោរពទាំងអស់ព្រោះឲ្យតណ្ណាមានគុណធម៌ហើយមានសេចក្តីល្អមកលើយើងយើងតែងគោរពចំពោះអ្នកនោះដូចជាក្នុងពេលនេះកូនប្រុសស្រីគោរពម្ដាយគោរពឪពុកបានគោរពជាកម្មវិធីខួប3ឆ្នាំដើម្បីឧទ្ទិសកុសលដល់លោកឪពុកទៀតជាមសពព្រមទាំងបុព្វការីជនអនុជនបច្ឆាជនញាតិសកាទាំង7សន្តាននេះឈ្មោះថាកូនប្រុសស្រីបុត្រប្រសាកូនបង្កើតចៅប្រុសចៅស្រីមានធម៌ខ្លឹមនៅក្នុងខ្លួនគឺកតញ្ញូកតវិធីដោយអនុថែបានលើកឡើងមកចឹងហើយចឹងការដែលធ្វើបុណ្យដូចជាខួបគម្រប់3ឆ្នាំឧទ្ទិសកុសលដល់លោកឪពុកជាមសពនឹងទៅបានឆ្លងកាត់ធម៌3ទី1សង្ខមហិសុបតិដ្ឋិតាឆ្លងកាត់អ្នកមានសិលមិនថាតែប្រសង់មិនថាតែឧបាសកឧបាសិកាសិល5សិល8ទេសតបតិបតកិយាកសម្រាប់ទទួលទានញោមម្ចាស់ទានសម័យបុណ្យដល់ហើយទី2ប្រគេនហើយឧទ្ទិសខ្លួនឯងផ្ទាល់កំចាំតែលោកអង្គម្ចាស់គាត់នាំឧទ្ទិសយើងដឹងចដូនចិត្តាឈ្មោះអវ័យនៅឯណាខ្សែស្រឡាយខាងណាកណាយើងឧទ្ទិសខ្លួនឯងចំណែកទី3អ្នកដែលអនិច្ចធម្មទៅមកទទួលញាតិញោមមើលដូចជាមានសម្ដែងក្នុងសុតន្តបិដកភាគទី56បេតវត្ថុនោះ
និយាយអំពីបេតបដ្ឋហិតលិកៈប្រែតព្រះសម្មាសម្ពុទ្ធព្រះអង្គទៅសំដែងប្រោសក្រុមពួកញាតិរបស់បដ្ឋហិតលិកៈប្រែតហ្នឹងកាលតែគាត់នឹងស្លាប់ទៅនាំតែគ្នាយំទួញសោកសង្រោះសង្រោះសង្រេងក្តឹបសັບខ្សួលអួលអាក់នឹងអត់មានគិតធ្វើអំពើល្អអីបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម៌ប្រោសថាបើសិនជាអ្នកណាមួយមិនមានសេចក្តីកំណាញ់មានក្នុងអារម្មណ៍មានអារម្មណ៍ជាកុសលហើយបានបរិច្ចាគនៅទេយ្យវត្ថុណាមួយគឺបំពេញនៅសេចក្តីល្អជាកិច្ចតេកេណានុបទានហើយឧទ្ទិសនៅភៈមេមគ្គផលកសលផលបននេះដល់មាតាបិតាបុព្វការីជនរបស់ខ្លួនក្តីដល់ទេវតាក្តីដល់សកតិវរីទាំង4មានប្របាទភៈតរដ្ឋវរុខៈវរលហកៈនិងកុវេរៈទាំងអស់នឹងក្តីនិងសពសត្វណាមួយក្តីបុគ្គលនោះគួរតែបំពេញតេកេណានុបទានទាំងអស់នេះទើបមានន័យថាបុគ្គលនោះអនុគ្រោះដល់បុគ្គលទាំងអស់នោះហើយណែយោមឈ្មោះថាយើងនឹងអនុគ្រោះដល់អ្នកដតីកាលណាយើងអនុគ្រោះដល់អ្នកដតីធ្វើឲ្យយើងដែលជាកូនប្រុសស្រីអ្នកបំពេញសេចក្តីល្អនឹងបានសុខបានចម្រើនទៅតាមនឹងអនុថែឥឡូវខ្ញុំកាលណាឆ្ងល់បន្តិចទៀតມັນជាច្រើនទេឆ្ងល់ថាកូនប្រុសស្រីបុត្រប្រសាកូនបង្កើតធ្វើទៅតាមគន្លងធម៌របស់ព្រះសម្មាសម្ពុទ្ធហើយសួរថាបើគាត់មានធម៌ដឹងគុណតបគុណយ៉ាងនេះបើយើងគិតទៅក្នុងបច្ចុប្បន្ននេះបានទទួលផលយ៉ាងណាហើយទៅលោកខាងមុខទៀតបានអត់លទ្ធផលយ៉ាងណាដែរអនុថែសូមវិសាជនីក្នុងបច្ចុប្បន្ននេះគាត់ទៅរកទទួលទានចេះតែមានចេះតែបានគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយោគេតម្លើងស័កបើគាត់មានកូនសត្វតកូនល្អប្រកបដោយកលងធម៌ហើយបើសិនជាអនាគតទៅមុខគាត់បានទៅជាទេវបុត្រទេវធីតានៅពេលដែលគាត់ចោះត្រឡប់មកវិញមកកើតជាមនុស្សលែងខ្វាក់លែងខ្វាន់លែងខ្វង់លែងថ្លង់លែងកកើតជាមនុស្សមានរូបឆោមលោមពណ៌ល្អវិស័យដូចផ្កាយហៅថាសវណ្ណតាអូយទៅទីកន្លែងណាគេស្រឡាញ់គេចូលចិត្តមានតម្រេះដូចនាងអមរាឧបធិសម្បត្តិលែងខ្វាក់លែងខ្វាន់អីអស់ហើយហើយម្យ៉ាងទៀតធ្វើឲ្យគាត់មានឧបនិស្ស័យល្អបើមានកូនក៏កូនល្អហើយបើមានមិត្តភក្តិក៏មិត្តល្អទ្រព្យសម្បត្តិក៏មិនខ្វះគេឲ្យភោគសម្បទាបរិបូរដោយទ្រព្យសម្បត្តិទឹកភេសម្បទាបញ្ញាគាត់ឆ្លាតសីលសម្បទាចរិយាគាត់នឹងឯងរមែងរុងរឿងគេចូលចិត្តលើកតម្កើងតម្លើងឲ្យយុះឲ្យស័ក្តិសពបែបយ៉ាងទាំងអស់នេះអនាគតជាតិគាត់នឹងទទួលបានព្រះគុណជាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយរឿងអានិសង្ឃច្រើនប្រកបមិនអាចនឹងរៀបរាប់ឲ្យអស់ក្នុងទីនេះបានទេមានតក្កបញ្ញាវិសារតោនិងមានបញ្ញាថ្លាបធីសរូបតាមានរូបល្អសុវណ្ណតាមានពណ៌សម្បុរល្អសុខសន្តានាមានទ្រង់ទ្រាយល្អសុនៅពេលដែលអស់អាយុពីមនុស្សនេះទៅរមែងបានទៅកើតក្នុងសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតានិងសម្បត្តិព្រះនិព្វានសម្រាប់ទទួលកូនប្រុសស្រីណាដែលមានសន្តានចិត្តល្អដូច្នេះការលើកឡើងសម្ដែងថ្លែងព្រះធម៌ទេសនាក្នុងឱកាសនេះប្រម៉ែប្រមុំផ្ដុំប្រមូលកងការមហាកុសលដែលកើតពីសទ្ធាទឹកចិត្តជ្រះថ្លារបស់កូនចៅប្រុសស្រីក្នុងឱកាសនេះបែងចែកជា3ផ្នែកមកផ្នែកឧទ្ទិសចែកចាយសាយជូនដល់លោកឪពុកជាម្សកព្រមទាំងញាតិកាក្នុងសង្សារវត្តសូមឲ្យលោកឪពុកនិងញាតិកាទាំងអស់នោះបានទទួលមគ្គផលកុសលផលបុណ្យកើតក្នុងទីសព្ទីសួរសំតាមចិត្តបំណងប៉ងប្រាថ្នានិងមួយផ្នែកទៀតលើកជូនដល់អ្នកម្ដាយហេងកឹមអ៊ី
ដែលមានជនញាមាយុរស់នៅសប្តាហ៍ថ្ងៃនេះសូមឲ្យអ្នកអ្នកម្ដាយមានសុខភាពល្អបរិបូរណ៍កម្លាំងមាំមួនបញ្ញាឆ្លាតវៃគង់ជាមនុស្សគង់ជាបទីបសម្រាប់ឲ្យកូនចៃប្រុសស្រីបំពេញនៅសេចក្តីល្អគ្រប់បែបយ៉ាងនឹងពីមួយផ្នែកទៀតប្រគេនដល់ប្រគុណម្ចាស់និងជូនដល់ញោមញាតពុទ្ធបរិស័ទទាំងអស់ជាពិសេសកូនចៃប្រុសស្រីសូមឲ្យជួបតែនឹងព្រះប្រទះតែនឹងធម៌ជួបតែអ្នកល្អជួបតែសប្បុរសប្រកបរបរទទួលទានសូមឲ្យមានបានគិតអ្វីចិត្តត្រូវរបស់ណាខ្វះសូមឲ្យកើតមានរបស់ណាគ្មានសូមឲ្យបានងាយរបស់ណានៅឆ្ងាយសូមឲ្យមកចិត្តរបស់ណាមិនបានជាគិតសូមឲ្យនិមិត្តកើតឡើងឯងញោមញាតពុទ្ធបរិស័ទប្រាថ្នាពរណាសម្បត្តិណាសូមបានសម្រេចដូចសេចក្តីប្រាថ្នាការថ្លែងសម្ដែងធម៌ទេសនាលាលែងតំណែងមហាថៃអនុថៃសន្និមត់បញ្ចប់អេវ៉ាំង